នាយឯកអគរាជទូតចក្រភពអង់គ្លេសប្រចាំនៅកម្ពុជាចូលជួបសម្ដែងការគួសមនិងពិភាក្សាការងារស្លាក់ក្រែនវីយូជាជាលើកទេពកោសល្យបទធីតារបស់អស់លោកអ្នកឯកឧត្តមនាយឯកឧត្តមស្នៃហ៊ុនម៉ាណែតអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរៈភូមិន្ទមេបញ្ជាការកងទ័ពជើងគោកបានអនុញ្ញាតឲ្យឯកអគរាជទូតចក្រភពអង់គ្លេសប្រចាំព្រះរាជាណាចក្រកម្ពុជាចូលជួបសម្ដែងការគួសមនិង ពិភាក្សាការងារនៅទីបញ្ជាការកងទ័ពជើងគោកនៃកងយុទ្ធពលខេមរៈភូមិន្ទនៅក្នុងជំនួបនេះឯកឧត្តមឯកអគ្គរដ្ឋទូតបានលើកឡើងអំពីទំនាក់ទំនងកិច្ចសហប្រតិបត្តិការល្អរវាងប្រទេសទាំងពីរចក្រភពអង់គ្លេសកម្ពុជាជាពិសេសក្នុងវិស័យពាណិជ្ជកម្មទេសចរអប់រំនិងការបោះសម្អាតមីនហើយឆ្នាំ2028ប្រទេសទាំងពីរក៏គ្រោងរៀបចំព្រឹត្តិការណ៍មួយចំនួនដើម្បីអបអរសាទរខួបលើកទី70ឆ្នាំនៃចំណង ការទូតផងដែរដោយឡែកចំពោះវិស័យការពិជិតវិញឯកឧត្តមឯកអគ្គរដ្ឋទូតបានបង្ហាញនូវការបញ្ញាចិត្តក្នុងការបន្តនៅកិច្ចខិតខំប្រឹងប្រែងដើម្បីពង្រឹងចំណងមិត្តភាពនិងពង្រីកកិច្ចសហប្រតិបត្តិការរវាងកងទ័ពនៃប្រទេសទាំងពីរឲ្យកាន់តែសកម្មដូចដែលស្ដែងឡើងតាមរយៈការចាប់ផ្ដើមចូលចតនាវារបស់កងទ័ពជើងទឹកចក្រភពអង់គ្លេសកាលពីខែកុម្ភៈឆ្នាំ2028កន្លងទៅនៅកំពង់ផែស្វយ័តក្រុង ព្រះសេនុជាការឆ្លើយតបនាយឯកឧត្តមស្នៃមេបញ្ជាការកងទ័ពជើងគោកបានធ្វើការវាយតម្លៃខ្ពស់ចំពោះកិច្ចសហប្រតិបត្តិការល្អរវាងប្រទេសទាំងពីរជាពិសេសការចូលរួមរបស់ចក្រភពអង់គ្លេសនៅក្នុងដំណើរការសន្តិភាពនិងការអភិវឌ្ឍរបស់ប្រទេសកម្ពុជាដូចជាតាមរយៈការបន្តផ្តល់ប្រព័ន្ធអនុគ្រោះពន្ធ GSP ជាដើមជាមួយគ្នានេះនាយឯកឧត្តមស្នៃក៏បានលើកឡើងផងដែរអំពីសក្តានុពល នៃកិច្ចសហប្រតិបត្តិការធ្វើភាគីលើវិស័យជាច្រើនរួមមានវិស័យយោធាវិស័យសុខាភិបាលនិងការភ្ជាប់ជើងហោះហើរត្រង់មកកម្ពុជាសម្ដៅធ្វើយ៉ាងណាជំរុញការភ្ជាប់ទំនាក់ទំនងឲ្យកាន់តែជិតស្និទ្ធរវាងប្រទេសនិងប្រជាជនទាំងពីរបន្ថែមទៀតជាចុងក្រោយនាយឯកឧត្តមស្នៃហ៊ុនម៉ាណែតក៏បានថ្លែងអំណរគុណចំពោះរាជរដ្ឋាភិបាលនៃចក្រភពអង់គ្លេសសម្រាប់ចំណងមិត្តភាពនិងកិច្ចសហប្រតិបត្តិការដ៏ល្អនិងសូមគាំទ្រ ចំពោះទិសដៅទៅមុខរបស់រដ្ឋាភិបាលនិងក្រសួងការពិជិតនៃប្រទេសទាំងពីរក្នុងការជំរុញបន្ថែមទៀតនៅទំនាក់ទំនងកិច្ចសហប្រតិបត្តិការលើវិស័យសន្តិសុខនិងការពិជិតដែលជានិច្ចសហប្រតិបត្តិការបែបយុទ្ធសាស្ត្រដ៏សំខាន់ Oh, the Grandview School, I like it very much. This school has a good foundation with phonics, with the very beginning to learn for reading. ចាជម្រាបសួរមេដាបេដាសិស្សនិងអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកអ្នកមកចុះឈ្មោះនៅសាលារៀនក្រែនវិយូសាលារៀនក្រែនវិយូមានទីធ្លាធំទូលាយមានកន្លែងក្មេងលេងក្រាស្មៅពណ៌បៃតងស្រស់បន្ទប់រៀនមានផាសុកភាពល្អសាលារៀនក្រែនវិយូមានបញ្ចុះតម្លៃ10%ទៅដល់30%មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកអ្នកមកចុះឈ្មោះចូលរៀននៅសាលារៀនក្រែ
0778 438 439សូមអរគុណ